សោមចូលរួមសោកស្ដាយផងតារាជើងចាស់លោកពេជ្រភរុនបានទទួលមរណភាពហើយជាដំណឹងដល់ខ្សែរន្ធត់71អតីតតារាសម្ដែងជើងចាស់លោកពេជ្រភរុនបានទទួលមរណភាពហើយនេះបើយោងតាមការបញ្ខះរបស់តារាសម្ដែងស្រីដ៏ល្បីគឺអ្នកស្រីអម្ពរទេវីដែលត្រូវជាអតីតភរិយារបស់លោកពេជ្រភរុនបានរៀបរាប់ថាគាត់តែបានទទួលដំណឹងភ្លាមខ្ញុំខ្សែរន្ធត់7ណាស់សូមឲ្យទូងវិញ្ញាណក្ខន្ធរបស់បងបានទៅកាន់ទីឋាន សុគតៈភពកំបីឃ្លាំងគិឡៃហើយតារាបង្ហាញម៉ូតលោកអែមរៀមក៏បានប្រកាសជាសាធារណៈអំពីដំណឹងមរណភាពរបស់តៃតាតារាសម្ដែងជើងចាស់គឺលោកបិចភិរុនដែលបានទទួលមរណភាពនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2023នេះហើយនៅមុខនេះបន្តិចលោកអែមរៀមក៏បានបង្ហោះសារដោយបានបញ្ជាក់ជាមួយនឹងរូបភាពលោកបិចភិរុនថាសូមចូលរួមរំលែកទុកនិងសូមចូលរួមសោកស្ដាយនៃការបាត់បង់តារាភាពយន្តនៃប្រទេសកម្ពុជា គឺបងពេជ្រភិរុនយ៉ាងណាមិនលោកឯមរាមនៅតែមិនតวนបានបញ្ជាក់ទេថាតើលោកពេជ្រភិរុនបានទទួលមរណភាពដោយសារអវ័យណាឡើយគណៈពេលដល់មហាជនបានសម្ដែងការតក់ស្លុតក្នុងចិត្តនិងចូលរួមរំលែកមរណទុករបស់តេតាតារាសម្ដែងរូបនេះផងដែរហើយក្រោយទទួលដំណឹងដ៏ក្រៀមក្រំមួយនេះគេក៏សម្កល់ឃើញថាមានមិត្តភ័ក្ដិអ្នកសិល្បៈច្រើនក៏បានចូលរួមរំលែកទុកយ៉ាងច្រើនប្រងព្រឹតផងដែរគួររំលឹកផងដែរថាអតីតតារាសម្ដែងប្រុសដោយឆ្នើមម្នាក់ប្រចាំ ព្រះរាជាណាចក្រកម្ពុជាលោកពេជ្រភរុនគឺជាតួសម្ដែងម្នាក់ដែលមានទាំងតេបកសោតខ្ពស់ក្នុងការសម្ដែងហើយថែមទាំងមានរូបរាងស្រស់ស្អាតថែមទៀតផងអតីតតារាជើងចាស់ចំនួន80 90រូបនេះនៅតែស្ថិតក្នុងចិត្តរបស់មហាជនគ្រប់គ្នាបាទតួបីជាពេលនេះលោកបានលាឈប់ពីអាជីពក៏ពិតមែនតួបីលោកបានឃ្លាតឆ្ងាយពីរង្វង់សិល្បៈពីកាមេរ៉ាអស់រយៈពេលជាង20ឆ្នាំក៏ពិតមែនតែលោកពេជ្រភរុននៅតែជាអាយដលរបស់មហាជន ដែលគ្រប់ស្រឡាញ់និងគ្រប់តរគ្រប់លោកនីពេលកន្លងមកដដែលអតីតតារាសម្តែងជើងចាស់ដ៏មានប្រជាប្រិយភាពរូបនេះរស់នៅក្នុងមាតុភូមិកម្ពុជា ជាមួយនឹងអាជីពជាអ្នកឆ្នៃម៉ូតសម្លៀកបំពាក់និងកាត់ខោអាវនៅម្ដំភាសាចាស់ដែលជាកេរអតីតរបស់លោកផ្តលតែម្ដងគួរឲ្យដឹងផងដែរថាលោកពេជ្រភរុនគឺជាអតីតស្វាមីរបស់តារាសម្ដែងស្រីដ៏ល្បីឈ្មោះគឺអ្នកស្រីអម្ពរទេវីបាទប្ដូបីជាពេលនេះអ្នកទាំងពីរបានអស់នីស័យជាស្វាមីភរជានិងគ្នាក៏ពិតមែនតែលោកនិងអ្នកស្រីអម្ពរទេវីនៅតែគោរពស្រឡាញ់គ្នាដូចជាបងប្អូននិងមិត្តភ័ក្តិដោយពីមុនបច្ចុប្បន្ននេះផងដែរលោកអាចស្ថិតនៅ ក្នុងវ័យ70ឆ្នាំលោកប៉ិចផរុនតើតែគ្មានវត្តមាននៅក្នុងខ្សែភិបជននីសម័យបច្ចុប្បន្ននេះតទៅហើយគណៈពេលដែលតារាជើងចាស់មួយចំនួននៅតែបង្ហាញមុខតាមរយៈកញ្ចក់ទូរទស្សន៍នៅឡើយទោះជាយ៉ាងណាโลกធ្លាប់បានបន្សល់ទុកនៅស្នាដៃសម្ដែងជាច្រើនដែលដក់ក្នុងដួងចិត្តទស្សនិកជនផងដែរសូមឲ្យដូចមននិកានរបស់លោកធ្វើដំណើរទៅកាន់សុខអធិភពកំបីគ្លៀងគ្លាតឡៃ